សួរពុកម៉ែបងប្អូនបាទស្តុកថ្មីចូលបានមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនឆ្នាំខ្ពស់ហើយ option កប់ទៀតពុកម៉ែបងប្អូនមួយគ្រឿងនេះស៊េរីឆ្នាំ2014ពុកម៉ែបងប្អូនអើយថ្មីចែងចាំងតែម្ដងបាទប្រភេទឡានមូលទឹកថ្នាំស៊ីនមួយជុំហើយ option កប់ទៀតណា option 4ពុកម៉ែបងប្អូនណា option 4ស៊េរីឆ្នាំ2014នេះគឺថាទំនើបគួរសមអត់មានសាមញ្ញទេពុកម៉ែបងប្អូនណាអ្នកខ្លះគេថាព្រោះសាមញ្ញមិនសាមញ្ញប្រហែលទេពុកម៉ែបងប្អូនគ្រាន់តែគ្រឿងក្នុងមួយឈុតបំពាក់ស្បែកស៊ីនចេញពីអាមេរិករោងចក្រមកហ្នឹងគឺថាស្បែកតុនដូច Lexus NX 200ទេអញ្ចឹងគ្រឿងនេះពិសេសមួយទៀតត្រង់ថាបានបំពាក់យ៉ាន់ Inox យ៉ាន់ original ក៏ប៉ុន្តែលេងជាប្រភេទ Chrome Inox ក៏ពុកម៉ែបងប្អូនហើយថ្មីញាក់តែម្ដងពុកម៉ែបងប្អូនហើយទឹកថ្នាំស៊ីនមួយជុំបាទតាមស្គុតគៀបពុកម៉ែបងប្អូនបាទថ្មីចែងចាំងភ្លឺថ្លាដូចទឹកអញ្ចឹងពុកម៉ែបងប្អូនប្រភេទឡានប្រើថែពុកម៉ែបងប្អូនហើយទឹកថ្នាំស៊ីនមួយជុំមូលទៅបាទធានាគ្រប់យ៉ាងជូនបងប្អូនចង់ឲ្យធានាអីគឺយើងធានាហ្នឹងពុកម៉ែបងប្អូនណាការលក់ទិញលក់អីគឺថាយើងធានាច្បាស់ច្បាស់ជាលេខអក្សរនៅលើក្រដាសទិញលក់តែម្ដងពុកម៉ែបងប្អូនស្តុបមួយគោភ្លឺចែងចាំងនេះដូចបងប្អូនបានបញ្ជាក់អញ្ចឹងបងប្អូនណាអត់មានស្នាមបាញ់ថ្នាំឬក៏ដោះដូរអីទេស្គុតបិទស្លាកលេខនៅនៅទាំងអស់ពុកម៉ែបងប្អូនណាកាមេរ៉ាក្រោយ original មួយគ្រាប់ទៀតពុកម៉ែបងប្អូនអើយថ្មីមែនតើពុកម៉ែបងប្អូនតាមស្គុតតាគៀកថ្លាដូចទឹកយ៉ាន់ Inox បាទសបកដលេ25សយើទ្វាពុកម៉ែបងប្អូនណានៅផ្កាឈូកឡើយពុកម៉ែបងប្អូននេះកលុកកលៀតកាវអីគេថានៅ original ទាំងអស់តែម្ដងពុកម៉ែបងប្អូនមិនបាច់បារម្ភថាជាប្រភេទឡានបុកប៉ះឬក៏ដោះដូរបាញ់ថ្នាំអីទេធានាជូនច្បាស់ច្បាស់ពុកម៉ែបងប្អូនណាហើយគ្រឿងក្នុងស្បែកតុនដូច Lexus NX 200ទេអញ្ចឹងប្រភេទស៊េរីឆ្នាំខ្ពស់ហើយ option កំចេះលេងសាមញ្ញទេពុកម៉ែបងប្អូនមើលតែថ្មីហើយបើគ្រឿងក្នុងវិញខ្ចីលវក់ពុកម៉ែបងប្អូនណាស្បែកពូកតុនល្អមែនតើបាទ smart key 3គ្រាប់ពុកម៉ែបងប្អូនណាកញ្ចក់ទាំង4 auto បាទ speaker JBL កៅអីចុចជំនួយដល់ lumbar support កោងខ្នងពុតខ្នងយើងបានល្អមែនតើអត់ឲ្យបងប្អូនបើកបរទៅគឺថាដកខ្នងអីទេបាទហើយនេះលៃតម្រូវបាន8របៀបជាមួយនឹងចង្កូតស្បែកពុកម៉ែបងប្អូនចង្កូតស្បែកពុកម៉ែបងប្អូនអើយ speaker JBL Green Edge ពុកម៉ែបងប្អូនស្លាប់ពងខាងលើបាទធ្នឹមកម្មញ៉ៃពុកម៉ែបងប្អូនមួយចុះបាទខ្ចីលវក់តែម្ដងបាទថ្មីខ្លាំងពុកម៉ែបងប្អូនមើលថ្មីអូយថ្មីណាស់ពុកម៉ែបងប្អូនថ្មីញាក់តែម្ដងបាទមើលតែកៅអីបើកបរបាទមើលតែកៅអីខាងតកង់ពុកម៉ែបងប្អូនថ្មីខ្លាំងណាស់ speaker JBL អាមប្រេះដៃអញ្ចឹងគេថាស្បែកបាទថ្មីញាក់តែម្ដងបងប្អូនណាលេងសាមញ្ញហើយបងប្អូនណាដែលថាព្រោះសាមញ្ញចាប់ពី option 4ឡើងទៅគឺថាមិនសាមញ្ញពេកទេបងប្អូនណាចង្គៀងគុជដប់ភ្លោះបាទបំពាក់រួចរាល់ជាស្រេចហើយអាគុយអីគេថាកាន់ល្អមែនតើបងប្អូនអាគុយ hybrid បាទស្ងាត់ល្អបងប្អូនហើយម៉ាស៊ីនការឆ្លាស់អាគុយចូលម៉ាស៊ីននេះគេថាមានរយៈពេលវែងបងប្អូនណាឲ្យតែម៉ាស៊ីនឆ្លាស់អាគុយយូរយូរអញ្ចឹងបងប្អូនប្រើងាយទៅណាទេបាទកលុកកលៀតខ្ចៅខ្យងបងប្អូន EGR បាទនេះបតជាបាទចាប់ឆ្នាំងសាកអាំងវ៉ាទ័របាទបិចសាំងក្លុកក្លៀនស៊ីឡាំងខ្ចៅខ្យងអីគឺថានៅថ្មីស្មើសាច់ពេញល្អមែនតើបងប្អូនណានេះគេចាប់ទ្វារក៏ដូចជាថ្ពាល់អីគឺថាដែលប៉ះសោដោះដូរអីទេបងប្អូនបញ្ជាក់ថាឡានអត់បុកប៉ះឬក៏ដោះដូរបាញ់ថ្នាំបាទនេះគ្រប់យ៉ាងជូនធានាទៅលើឡានអត់បុកប៉ះក្លាប់កាត់តស្ងោប្រូពោធានាឡានចេះធានាម៉ាស៊ីនបោកលេខគុយ hybrid ABS កង្កៅ1000ភ្លើងមួយខែពេញបន្ថែមទៀតបងប្អូនណាប្រភេទមេឡានឆ្នាំខ្ពស់014 option 4បាទប្រភេទមេឡានបងប្អូនដែលមានតម្រូវការចំណាប់អារម្មណ៍អញ្ជើញបើកសាកឡើងប៉ុងឆៃឆេបានមកស្រឡាញ់តម្លៃចរចាធានាគ្រប់យ៉ាងជូនបាទអរគុណ។